ថ្ងៃនេះខ្ញុំមកឆ្លើយបកស្រាយសំណួរជាច្រើនទាក់ទងជាមួយនឹងការរៀនភាសាអង់គ្លេសសំណួរថ្ងៃនេះគឺចង់រៀននិយាយប៉ុន្តែអត់ចង់រៀនភាសាអង់គ្លេសទូទៅទេដោយសារយូរពេកខ្ញុំចង់ចេះតែនិយាយទេចម្លើយគឺមានតែពីរឯងបានឬមិនបានហើយវាអាស្រ័យទៅលើនិយមន័យដែលអ្នកទាំងអស់គ្នាដាក់សម្រាប់ពាក្យថាចេះនិយាយនឹងខ្ញុំឆ្លើយបានមុនរៀនតែមួយថ្ងៃក៏ចេះនិយាយដែរបើមិនជឿទេសាកទៅរៀន Hi how are you I'm fine thank you ចេះតែមួយម៉ាត់ហ្នឹងក៏គេហៅថាចេះដែរមែនអត់ចង់ចេះ10ម៉ាត់ទន្ទិញ10ទៅចង់ចេះ20ទន្ទិញ20ទៅងាយទេមានតែប៉ុណ្្នឹងទន្ទិញចាំប៉ុណ្ណាប្រើប៉ុណ្្នឹងនិយាយប៉ុណ្្នឹងទៅពេលភ្លេចទៅទន្ទិញទៀតប៉ុន្តែប្រយ័ត្នអ្នកខ្លះគាត់អត់សួរថា how are you ណាគឺគាត់សួរថា how have you been ឬក៏ what are you up to តិចថាឆ្លើយសំណួររបស់គេហ្នឹងអត់ចេញអញ្ចឹងដើម្បីឆ្លើយឲ្យចេញតតែយើងប្រឹងទន្ទិញឲ្យច្រើននឹងបើសិនជានិយមន័យនៃការរៀនចេះរបស់អ្នកទាំងអស់គ្នាគឺអញ្ចឹងធ្វើអញ្ចឹងទៅហើយ hi how are you ហ្នឹងវាគ្រាន់តែជាឧទាហរណ៍តូចមួយប៉ុណ្ណោះនៅក្នុងភាសាអង់គ្លេសមានពាក្យប្រហែលជា 470,000 ពាក្យហើយពាក្យថ្មីត្រូវបានគេបង្កើតបញ្ចូលទៅជារៀងរាល់ខែតាមរយៈការស្រាវជ្រាវមួយរបស់លោក Stewart ដែលគាត់គឺជាសាស្ត្រាចារ្យផ្នែកភាសាវិទូនៃ University of Western Ontario បានបង្ហាញឲ្យឃើញថាបើយើងចេះប្រហែលជា800ពាក្យយើងអាចធ្វើការសន្ទនាប្រចាំថ្ងៃបានហើយប៉ុន្តែបើចង់មើលទូរទស្សន៍ឬក៏មើលកុនអាហ្នឹងយើងត្រូវចេះប្រហែលដល់ 3000 ពាក្យហើយបើសិនជាចង់រហូតទៅដល់អានកាសែតអានព័ត៌មានដូចជា BBC អីអាហ្នឹងតើយើងចេះរហូតទៅដល់ 8-9000 ពាក្យនោះហើយពេលពាក្យទាំងអស់នេះវាផ្គុំបញ្ចូលគ្នាអត្ថន័យរបស់វាអាចលើសពីមួយហើយអាចមានអត្ថន័យខុសពីន័យដើមនៃពាក្យមុនពេលដែលវាមិនទាន់ផ្គុំអញ្ចឹងខំប្រឹងទន្ទិញបន្តិចទៅណាព្យាយាមគង់ទៅបានសម្រេចទេបងប្អូនកុំគិតថាខ្ញុំកំពុងតែឆ្លើយឌឺគឺខ្ញុំឆ្លើយនិយាយមែនតើម្ដងបើសិនជាអត់ចង់រៀនភាសាអង់គ្លេសទូទៅទេគឺមានតែទន្ទិញនឹងហើយត្រូវចាំធ្វើម៉េចពេលគេសួរអីប៉ុនដែលគេសួរដូចទៅនឹងអ្វីដែលយើងបានទន្ទិញអញ្ចឹងយើងមិនអាចប្រៀបធៀបខ្លួនឯងទៅករណីអ្នកខ្លះដែលគាត់កើតមកនៅក្នុងគ្រួសារសាលារៀនឬក៏សហគមន៍ដែលនិយាយភាសាអង់គ្លេសទេយើងខ្មែរនៅក្នុងផ្ទះនិយាយខ្មែរស្ដាប់ខ្មែរអាននិងសរសេរជាភាសាខ្មែរពេលចេញក្រៅផ្ទះយើងនិយាយភាសាខ្មែរទៀតអញ្ចឹងតើឲ្យយើងនិយាយអង់គ្លេសតាមណាដល់ពេលយើងទៅសាលារៀនយើងរៀនក្រៅម៉ោងទៀតមួយថ្ងៃយើងរៀន1ម៉ោង2ម៉ោងឯងហើយចង់រៀន3ខែ6ខែចង់ចេះនិយាយយកទៅប្រើកាសបានហ្មងទៅមិនរួចកុំថា3ទៅ6ខែរៀន2ឆ្នាំមិនដឹងមិនផងសាលារៀនក្រៅម៉ោងត្រូវពឹងផ្អែកទៅលើកម្មវិធីសិក្សាភាសាអង់គ្លេសទូទៅដែលល្អមួយខ្ញុំសូមបញ្ជាក់តិចណាកម្មវិធីសិក្សាភាសាអង់គ្លេសទូទៅដែលល្អមួយមិនមែនវគ្គសន្ទនាខ្លីៗណាកម្មវិធីសិក្សាភាសាអង់គ្លេសទូទៅដែលល្អមួយដូចជាកម្មវិធីសិក្សា EGC របស់សាលាភាសាអង់គ្លេស Edge ទើបអាចជួយឲ្យអ្នកទាំងអស់គ្នារៀនភាសាអង់គ្លេសពីអត់ចេះសោះតែម្ដងទៅអាចប្រើប្រាស់ភាសាអង់គ្លេសសម្រាប់ការសន្ទនាប្រើប្រាស់ប្រចាំថ្ងៃបានក្នុងរយៈពេលពី2ទៅ3ឆ្នាំបានហើយបើចង់ចេះភាសាអង់គ្លេសលើសនឹងទៀតរហូតដល់ថ្នាក់អាចមើលទូរទស្សន៍ឬក៏មើលកុនបានឬក៏អានកាសែតអីទៀតត្រូវរៀនយូរជាងនឹងទៀតហើយឬក៏រៀនតាមរយៈកម្មវិធីសិក្សាដែលមានសម្ពាធខ្លាំងជាងនឹងដូចជាកម្មវិធីសិក្សា GGEP របស់សាលាភាសាអង់គ្លេស Edge បើសិនជានិយមន័យនៃការចេះរបស់បងប្អូនគឺជាការមានសមត្ថភាពសម្រាប់ធ្វើការឆ្លើយឆ្លងនិយាយសន្ទនាប្រចាំថ្ងៃប្រើការបានតិចតួចបងប្អូនត្រូវការភាសាអង់គ្លេសទូទៅរៀនភាសាអង់គ្លេសទូទៅវាច្បាស់ជាយូរបន្តិចហើយពីព្រោះថាយើងត្រូវរៀនស្ដាប់រៀនអានរៀនសរសេរនិងរៀននិយាយប៉ុន្តែមានតែការរៀនទាំងព្រមហើយតាមរយៈបច្ចេកទេសទេទើបបងប្អូនអាចចេះពិតមិនមែនជាការទន្ទិញខ្ញុំចង់បញ្ជាក់បន្តិចថាអ្វីដែលខ្ញុំនិយាយនៅក្នុងវីដេអូនេះគឺមិនមែនសម្រាប់ក្មេងតូចឬក៏មនុស្សធំដែលរៀននៅសាលាអន្តរជាតិដែលប្រើប្រាស់ភាសាអង់គ្លេសហើយទេឬក៏គាត់រស់នៅក្នុងគ្រួសារក៏ដូចជាសហគមន៍ដែលប្រើប្រាស់ភាសាអង់គ្លេសជាយានដើម្បីទំនាក់ទំនងបើសិនជាយើងរៀនឬក៏រស់នៅក្នុងប្រទេសដែលគេប្រើប្រាស់ភាសាអង់គ្លេសផ្លូវការហ្មងការរៀនតែនិយាយដែលមិនខ្វល់ពីការអាននិងការសរសេរប្រហែលជាអាចទៅរួចគ្រាន់តែថាបើសិនជាយើងមិនបានចូលទៅរៀននៅសាលាត្រឹមត្រូវមិនបានរៀនតាមរយៈបច្ចេកទេសអីចឹងក៏នៅតែប្រើការផ្លូវការហ្នឹងវាមិនបានដដែលនិយាយទៅវាមិនខុសអីពីយើងខ្មែរកើតនៅលើទឹកដីខ្មែរហើយដឹងតែយើងចេះនិយាយភាសាខ្មែរហើយប៉ុន្តែមិនមែនកើតមកចេះណាត្រូវទេពីតូចកើតងាមកគឺយើងត្រូវរៀននិយាយតាមរយៈការស្ដាប់មនុស្សចាស់ដល់ពេលយើងធំឡើងបន្តិចយើងទៅរៀននៅសាលាដែរមិនចឹងរៀនភាសាខ្លួនឯងផងអ្នកខ្លះនៅប្រើការបង្កើតចុះទម្រាំតែយើងរៀនភាសាបរទេសទៀតចង់រៀនដើម្បីឲ្យចេះនិយាយភាសាអង់គ្លេសប្រើប្រាស់ជាលក្ខណៈផ្លូវការបានហើយចង់រៀនក្រៅម៉ោងប៉ុន្តែខ្លាចយូរហើយចង់បានផ្លូវកាត់រៀនតែនិយាយឯងសួរថាឲ្យនិយាយរួចតាមណាកើតនៅ Edge យើងមានកម្មវិធីសិក្សា2ដែលផ្ដោតទៅលើការនិយាយទី1គឺភាសាអង់គ្លេសសម្រាប់ទំនាក់ទំនងទូទៅដែលយើងហៅឈ្មោះវាថា English for General Communication EGC ទី2ភាសាអង់គ្លេសផ្ដោតទៅលើជំនាញនិយាយ English Speaking Course Speak សម្រាប់សិស្សដែលចង់រៀននិយាយតើគួរតែជ្រើសរើសកម្មវិធីសិក្សាមួយណា
នៅក្នុងកម្មវិធីសិក្សា EGC បងប្អូននឹងរៀនជំនាញស្ដាប់អានសរសេរនិងនិយាយគ្រាន់តែថាយើងរៀននិយាយយកចិត្តទុកដាក់ទៅលើជំនាញនិយាយច្រើនជាងជំនាញសរសេរ EGC ល្អជារបៀបភាសាអង់គ្លេសទូទៅបើសិនជាគ្មានការស្ដាប់និងអានបងប្អូនក៏មិនអាចនិយាយឬក៏សរសេរបានដែរស្ដាប់មិនមែនគ្រាន់តែជាការឮទេហើយអានក៏មិនមែនគ្រាន់តែជាការបញ្ចេញសំឡេងដែរដូច្នេះហើយបានជានៅក្នុងកម្មវិធីសិក្សាភាសាអង់គ្លេសទូទៅយើងត្រូវរៀនទាំងអស់ទើបយើងអាចប្រើប្រាស់បានចុងបញ្ចប់នៃកម្មវិធី EGC គឺបងប្អូនអាចប្រើប្រាស់ភាសាអង់គ្លេសសម្រាប់ការនិយាយប្រស័យតាក់ទងទូទៅហើយចេះស្មើ Speak គឺជាកម្មវិធីសិក្សាមួយដែលផ្ដោតទៅលើការនិយាយតែមួយមុខចេះភាសាអង់គ្លេសទូទៅតិចពេកអត់អាចរៀនកម្មវិធីសិក្សា Speak បានទេគោលដៅនៃកម្មវិធីសិក្សា Speak គឺសម្រាប់បងប្អូនដែលចេះភាសាអង់គ្លេសទូទៅបានល្មមគាត់ចេះហើយប៉ុន្តែគាត់និយាយមិនកើតគាត់ចេះហើយប៉ុន្តែនិយាយទៅវាខុសច្រើនចេះបានត្រឹមតែយល់ប៉ុន្តែប្រើមិនកើតក្នុងការនិយាយហ្នឹង Adnich តម្រូវឲ្យបងប្អូនធ្វើតេស្តសមត្ថភាពសិនមុនចូលរៀនកម្មវិធីសិក្សា Speak ហ្នឹងហើយធ្វើតេស្តមិនឲ្យបានកម្រិត GGEP ហ្នឹង3ពីព្រោះថានៅក្នុងកម្មវិធីសិក្សា Speak នេះគឺយើងប្រើប្រាស់ពេលវេលាសឹងតែ 85% ទៅហើយទៅលើជំនាញនិយាយរបៀបនិយាយនិងអនុវត្តបែបបទការនិយាយហ្នឹងជាច្រើនសន្តានហើយយើងអត់មានពេលវេលាច្រើនសម្រាប់មកយើងរៀនការស្ដាប់ការអាននិងរៀនវេយ្យាករណ៍អីច្រើនទេដោយសារការរៀននិយាយត្រូវការឲ្យបងប្អូនស្ដាប់និងអានឲ្យបានច្រើនហើយយកអ្វីពីការស្ដាប់និងការអានរបស់យើងហ្នឹងទៅអនុវត្តនិយាយអញ្ចឹងហើយបានវគ្គនេះតម្រូវឲ្យបងប្អូនចេះភាសាអង់គ្លេសទូទៅល្មមទើបអាចចូលរៀនបានអត់ចេះសោះឬក៏ចេះតិចពេកបងប្អូនទៅអានឬក៏ទៅស្ដាប់គេនិយាយអត់បានទេអញ្ចឹងតើយកអីមកនិយាយទៅចុងបញ្ចប់នៃកម្មវិធីសិក្សា Speak គឺសិស្សមានសមត្ថភាពនៅក្នុងការនិយាយរហូតដល់គាត់អាចធ្វើបទបង្ហាញការពិភាក្សាវែងញែកនិងការនិយាយជាលក្ខណៈសាធារណៈជាដើមដែលអ្វីទាំងអស់នេះគឺវាស្ថិតនៅក្នុងកម្រិតខ្ពស់នៃកម្មវិធីសិក្សាចំពោះមេរៀនវេយ្យាករណ៍កម្មវិធីសិក្សាណាក៏មានដែរគ្រាន់តែមានតិចមានច្រើនអាស្រ័យទៅលើគោលដៅនៃកម្មវិធីសិក្សានីមួយៗកម្មវិធីសិក្សានីមួយៗនៅសាលាភាសាអង់គ្លេស Adnich សុទ្ធតែមានគោលដៅលទ្ធផលច្បាស់ក្រៅពីកម្មវិធីសិក្សាពីរខាងលើហ្នឹងសាលាភាសាអង់គ្លេស Adnich នៅមានកម្មវិធីសិក្សា GGEP Guaranteed General English Program ដែលចំពោះអ្នករៀនគឺវារៀងពិបាកបន្តិចវាមានសម្ពាធបន្តិចប៉ុន្តែក៏វាធ្វើឲ្យគាត់ចេះច្រើនជាងគេដែរការរៀនភាសាអង់គ្លេសក្រៅម៉ោងប៉ុន្តែចង់ចេះច្បាស់មិនមែនលំវាត្រូវការឲ្យបងប្អូនអត់ធន់បន្តិចត្រូវប្រឹងត្រូវតស៊ូហើយត្រូវឆ្លៀតបងប្អូនគួរគិតឡើងវិញគ្មានចំណេះដឹងណាដែលយើងទទួលបានមកដោយស្រួលទេសម័យនេះចំណេះដឹងនិងសមត្ថភាពភាសាអង់គ្លេសសំខាន់វាជួយបើកផ្លូវឲ្យបងប្អូនទទួលបានឱកាសថ្មីនិងល្អសូមកុំចាំដល់ពេលយើងត្រូវការបានយើងដឹងថាស្ដាយក្រោយដែលពីមុនអត់បានប្រឹងរៀន